រឿងជំនឿផ្លូវក្នុងអ្នកខ្លះគាត់ជឿអ្នកខ្លះក៏គាត់អត់ជឿទៅតែសម្រាប់ខ្ញុំខ្ញុំជឿហ្មងដូច comment មកបងចឹងគាត់ថានៅកន្លែងគាត់លក់ដាច់សុកសុកស្រាប់តែកន្លែងគាត់ស្ងាត់ភ្ញៀវយកហ្មងនៅពេលដែលមានអ្នកដែលចិត្តខាងរបស់គាត់នឹងមកឆ្លោះជាមួយគាត់ធ្លាប់តែពីមុនមានភ្ញៀវពេញពេញហាងដល់ពេលគេមកឆ្លោះជាមួយគាត់គាត់ស្ងាត់ភ្ញៀវគាត់បាត់ភ្ញៀវខុសពីធម្មតាតែនៅពេលដែលគាត់ធ្វើវិធីសាស្ត្រលាយទឹកអំបិលស្រោចនៅមុខហាងដើម្បីបដិញភាពចង្រៃភាពអីចេញពីហាងរបស់យើងហ្នឹងណាប្រភេទពួកអមនុស្សដែលវាបិទបាំងផ្លូវរបស់យើងដែលធ្វើឲ្យការរកស៊ីរបស់យើងក៏លែងមានភ្ញៀវដូចមុននៅពេលដែលធ្វើហើយទទួលបានផលមែនអ្នកទាំងគ្នាខ្ញុំធ្លាប់សាកល្បងហើយនៅពេលដែលស្ងាត់ភ្ញៀវមកធ្វើអីសោះគឺអត់មានភ្ញៀវចូលទេទាំងគ្នាប៉ុន្តែនៅពេលដែលខ្ញុំឲ្យធុកបនកន្លែងជំនាញហាងរបស់ខ្ញុំឲ្យសុំឲ្យមានភ្ញៀវចូលច្រើនច្រើនហើយខ្ញុំលាយទឹកអំបិលស្រោចនៅមុខហាងបន្ទាប់1ម៉ោង2ម៉ោងក្រោយគឺមានភ្ញៀវចូលឡើងពេញហាងមកអ្នកទាំងគ្នាអាចសាកល្បងធ្វើបានសម្រាប់ខ្ញុំនៅពេលដែលធ្វើទៅទទួលបានផលមែនសកម្មភាពទាំងអស់ហ្នឹងយើងធ្វើជាប្រចាំក៏បានដែរពេលធ្វើរួចគឺយើងសប្បាយចិត្តជាង អាការបាចអំបិលនេះហ៎បងប្អូនខ្ញុំហ៊ាននិយាយថាវាស័ក្តិសិទ្ធិពិតមែនពីមុនខ្ញុំអត់ជឿទេប្តីខ្ញុំរត់តែមិនជឿប្តីខ្ញុំជាមនុស្សដែលអត់ជឿព្រោះគាត់ជាកូនសិស្សលោកគ្រូសានជាពីមុនធម្មតាលោកគ្រូសានជាគាត់តែងឲ្យយើងជឿលើទង្វើខ្លួនឯងជឿលើខ្លួនឯងជឿលើហេតុនិងផលអត់ឲ្យជឿអញ្ចឹងចឹងឯងប្តីខ្ញុំគាត់គាត់ស្ដាប់លោកគ្រូសានជាមកយូរហើយរាប់ឆ្នាំហើយចង់10ឆ្នាំដល់តាំងពីគ្រូនេះគឺថាអត់ជឿអញ្ចឹងចឹងឯងតែមានថ្ងៃមួយ មួយរយៈហ្នឹងគឺហាងខ្ញុំសុកសុកគឺស្ងាត់អត់មានហេតុផលទេបងប្អូនមនុស្សធ្លាប់តែលក់ដាច់ហ៎វាមិនដាច់ខ្លាំងណាស់ណាតែវាមានភ្ញៀវជាប្រចាំយើងមានភ្ញៀវអត់ដែលថាស្ងាត់សោះទេចាប់សុកសុកគឺស្ងាត់ហើយយើងធ្វើអីចេះតែគេថាបច្ច្រាស់គឺថាអារឿងហ្នឹងវាអត់ទៅជាអញ្ចឹងវាគប់វាអត់គួរតែទៅជាអញ្ចឹងតែវាបែរជាទៅជាអញ្ចឹងហើយរឿងដែលកើតមកលើយើងវាជារឿងដែលអត់សមហេតុផលសោះវាអត់តំណងដែលត្រូវកើតក៏វាកើតដែរចង់និយាយអញ្ចឹងណាពេលមួយប្តីខ្ញុំគាត់យល់សប្តិថាមានគេអត់ចូលចិត្តយើងច្រើនណា ហើយប្តីខ្ញុំជាមនុស្សអត់ជឿយល់សប្តិទេបងប្អូនហើយគេថាឲ្យបាចអំបិលទៅហើយខ្ញុំនៅពេលដែលប្តីគាត់មិនជឿតែខ្ញុំជឿខ្លះដែររឿងចឹងចឹងណានៅពេលដែលប្តីខ្ញុំអត់ជឿខ្ញុំក៏អត់ធ្វើដែរដោយសារគាត់មិនជឿបងប្អូននៅក្នុងហាងខ្ញុំអត់មានសនាងផ្ទះមានសនាងហាងអីទាំងអស់ដោយសារប្តីខ្ញុំអត់ជឿទាំងចឹងឯងគាត់បានយល់សប្តិថាមានគេអត់ចូលចិត្តច្រើនចឹងណាគេថាឲ្យយើងបាចអំបិលនៅមុខហាងទៅមិនមែនទឹកអំបិលទេឲ្យបាចអំបិលប្តីខ្ញុំនៅសុកសុកគាត់ក៏កាន់អំបិលហ្នឹងមកដៃទៅបាចពេលយប់ឡើងខ្ញុំឆ្ងល់ណាបាញ់ធ្វើអីគាត់ក៏បាញ់អំបិលហ្នឹងចំអញជឿចឹងដែររត់ដងក្រៃមិនជឿណាគាត់ថាគាត់យល់សប្តិបងប្អូនដឹងមិនទេបាក់យប់ហ្នឹងស្អែកឡើងភ្ញៀវពេញហាងភ្ញៀវចម្លែក មិនគួរឲ្យជឿក៏ជឿឲ្យមិនម្ដងបងប្អូនគ្រប់ពេលដែលរៀងស្ងាត់គឺខ្ញុំបាច់អំបិលមិនខ្ញុំទេប្តីខ្ញុំប្តីខ្ញុំបាច់អំបិលតែពេលខ្លះខ្ញុំក៏ធ្វើដែរហើយបងប្អូនខ្ញុំចង់និយាយបន្ថែមថានៅនៅចិត្តផ្ទះខ្ញុំនៅហាងរបស់ខាងហាងលក់សាច់គោហាងលក់អឺសាច់ចៀមរបស់ជនជាតិអារ៉ាប់ណាមកកន្លែងហ្នឹងគឺលក់ដាច់ខ្លាំងទាំងដែលមានពីរបីហាងទៀតនៅចិត្តគាត់លក់អត់ដាច់ទេហើយព្រលឹមឡើងគឺខ្ញុំដាក់កាត់ហាងហ្នឹងគឺឃើញតែអំបិលគ្រួសពេញមុខហាងរាល់ថ្ងៃ ពីមុនប្តីខ្ញុំខ្ញុំឆ្ងល់ដល់ប្តីខ្ញុំឆ្ងល់ទេមេហាងនោះវាអំបិលរាល់ថ្ងៃតែពួកយើងយើងដឹងក្នុងចិត្តហើយថាគេធ្វើអីចឹងណាបងប្អូនសូម្បីតែខាងជនជាតិគេហ្នឹងណាក៏គេជឿលើអំបិលដែរប៉ុន្តែគាត់ថាខាងសាសហ្នឹងគឺគាត់មានបល័យមានអីបើគាត់ថែមចឹងទៀតទៅវាមានវិធីតាមរបៀបបាតសាសនារបស់គាត់តែនៅតែតាក់ទងជាមួយនឹងអំបិលបងប្អូនបងប្អូនឃ្លីបវីដេអូនេះខ្ញុំអត់ចង់ឲ្យបងប្អូនគិតថាវាជាអរូបីឬក៏អីទេតែខ្ញុំសម្រាប់ខ្ញុំខ្ញុំអត់ជឿលើគ្រូមន្តអាគមអីទាំងអស់ប៉ុន្តែបើសិនជាជំនឿណាដែលយើងជឿឲ្យអត់ខាត ឧទាហរណ៍ថាគ្រាន់តែជាការបាច់អំបិលអំបិលយើងមាននៅក្នុងផ្ទះបាយស្រាប់យើងយកមកបាច់យើងអត់ខាតកម្រៃទេអត់ខាតពេលវេលាទេអត់មានខាតធនធានអីទេយើងជឿអ្វីដែលមិនខាតបង់ដោយខ្លួនឯងយើងជឿចោះបើសិនជាការជឿហ្នឹងល្អដោយមិនខាតបង់មិនប៉ះពាល់អ្នកណាមិនឲ្យយើងខាតពេលវេលាខាតកម្រៃបងប្អូនជឿទៅសម្រាប់ខ្ញុំគ្រាន់តែបាច់អំបិលអំបិលខ្ញុំមាននៅផ្ទះបាយស្រាប់ខ្ញុំគ្រាន់តែបាច់ចោលអត់អស់ពេលវេលាអត់ប៉ះពាល់អ្នកដទៃអត់ខាតលុយខ្ញុំទេខ្ញុំធ្វើតែធ្វើឲ្យបានផលពិតមែនរាល់ពេលដែលពេលដែលខ្ញុំស្ងាត់ណាគឺបាចណា ស្អែកឡើងគឺមានភ្ញៀវមកតែពេលណាតែយើងនេះវាមិនសូវជាជាជឿអញ្ចឹងងុកងល់ដល់ពេលយកធ្វើរាល់ថ្ងៃទេធ្វើអញ្ចឹងហើយដល់ពេលមានភ្ញៀវយើងលក់ដូរធម្មតាដល់ពេលមើលទៅរៀងស្ងាត់ទេបានខ្ញុំភ្ញាក់ថាអូដូចជាមិនបានបានមិនយើងបាច់អញ្ចឹងវីដេអូមួយហ្នឹងបើសិនជាបងប្អូនជឿក៏ជឿមិនជឿក៏ហីទៅប៉ុន្តែបើសិនជាសម្រាប់បងប្អូនដែលរកស៊ីណាមើលទៅថាដូចជាស្ងាត់ប្លែកអីអញ្ចឹងបងប្អូនសាកទៅអត់ខាតទេវាអត់មានខាតអីទេអត់បានចាំបាច់ត្រូវអស់តំណឹបគ្រូមិនចាំបាច់អស់តំណឹបគ្រូមិនចាំបាច់យកតំណឹបមកឲ្យខ្ញុំឬក៏អីទេបងប្អូនធ្វើខ្លួនឯងបានផលបងប្អូនចង់ចែករំលែកតក៏ចែកបងប្អូនចង់លាក់ទុកក៏លាក់ទៅតែសម្រាប់ខ្ញុំខ្ញុំគិតថាវាមានប្រយោជន៍សម្រាប់បងប្អូនរកស៊ីព្រោះសម័យឥឡូវខ្ញុំគិតថាអ្នករកស៊ីគាត់ជួបអីអីច្រើនអញ្ចឹងបើសិនជាអាការធ្វើបែបហ្នឹងវាអាចជួយបានខ្លះបងប្អូនសាកធ្វើប៉ុន្តែបើសិនជាធ្វើហើយបងប្អូនអត់ទទួលបានផលអីទេកុំក្តៅក្រហាយកុំខូចចិត្តអីវាគេហៅថា flow មនុស្សវាខុសៗគ្នារាសីមនុស្សវាខុសៗគ្នាតែកុំទៅព្យាយាមរកអីមកដើម្បីឲ្យខ្លួនឯងអស់លុយអស់ថវិកាអស់ពេលវេលាកុំគាត់មករឿងបាច់អំបិលបាច់ចោលទៅកុំទន្ទឹងបើបានផលក៏បានមិនបានអត់ទៅតែខ្ញុំជឿថាបានផលច្រើនបងប្អូនអំបិលស័ក្តិសិទ្ធិមួយទៀតគឺការដាក់ស្ករនៅក្នុងកាបូបលុយអានេះគឺខ្ញុំដឹងតតគ្នាខ្ញុំដឹងតាមវីដេអូដែលគេចែករំលែកបានផលមែនបងប្អូន ដាក់ស្ករនៅក្នុងកាបូបលុយលុយតិចលុយច្រើនអីតែវាអត់អស់លុយពីកាបូប ជំនឿងាយងាយអត់ខាតអញ្ចឹងអរគុណច្រើនបងប្អូនជំរាបលា។